តោះឥឡូវយើងមកមើលពីគុណភាពជាក់ស្ដែងតាក់ទងជាមួយនឹងស្បែកប្រាំង Euro 1ហើយនិងស្បែកប្រាំងស៊ីមរបស់យើងណាស៊ីមដែរនេះតែមលឿងព្រោះក្រុមហ៊ុនតែមកាឈូកស្បែកប្រាំងវាវារៀងស្ពូតស្ពូតតិចមើលចិត្តតិចមកសាច់ដែកយើងចាំឲ្យយើងមើល Euro 1យើងម្ដងតើតងមួយស្បែក Euro 1នេះវារៀងហាប់ជាងអញ្ចឹងមានថាយើងប្រើប្រាស់អាចនឹងបានយូរជាងគេដាក់តឹមគ្នាទៅរៀងខ្មៅរៀងក្រាស់រៀងហាប់ជាងនេះស្បែករៀងស៊ីមតែមលឿងនេះគេរៀងស្ពូតស្ពូតជាងបន្តិចតែបើការប្រើប្រាស់គឺល្អដូចគ្នាល្អដូចគ្នាយើងអត់អាចថាមួយណាអាក្រក់មួយណាល្អទេប៉ុន្តែយើងដាក់ឲ្យភ្ញៀវបានគ្រឿងហើយហើយភ្ញៀវគាត់តែងរសារថាម៉ាក Euro 1នេះតម្លៃធូរថ្លៃហើយល្អប្រើ